ជំជិតិគ្រប់នឹងជាទីមេត្រីសូមមកកាន់កម្មវិធីហងមេព័ត៌មានដើមសប្តាហ៍បាទសូមស្វាគមន៍ប្រិមិត្តយើងវិញមកជួបគ្នានៅដើមសប្តាហ៍នេះបាទហើយសម្រាប់គូទី2បានវិញមកជួបគ្នាវិញសម្រាប់ដើមសប្តាហ៍នេះថាតើយើងមានរឿងរ៉ាវអីជជែកគ្នាថ្ងៃហ្នឹងបាទអញ្ចឹងទេលោកអ្នកកំពុងតែទន្ទឹងរង់ចាំរូបខ្ញុំជាមួយនឹងសេឡានេះហើយចង់ដឹងថាតើមួយសប្តាហ៍នេះចុងសប្តាហ៍នេះមានរឿងអីប្លែកបាទហើយមានរឿងអីខ្លះទៀតដែលចម្លែកសម្រាប់ឲ្យទស្សនិកជនរបស់យើងកំពុងតែរង់ចាំទស្សនាដល់ជក់ចិត្តនោះបាទហើយខ្ញុំចាប់ដើមបើកក្បាលដំបូងនិយាយតែម្ដងទៅតាក់ទងនឹងរឿងថាអូលោកជំទាវម្នាក់នៅតាក់ទងនឹងឡានបុកឡានតាក់ស៊ីអញ្ចឹងចាចានៅខាងខេត្តរតនគិរីចាបាទអសូរមកខ្ញុំចើមែនតើថាហេតុអីបានជាខ្ញុំអត់ផ្សាយឃើញនៅក្នុងអត់ផ្សាយបាទលោកអ្នកប្រកាសជាឆ្ងល់ហើយខ្លះទៀតមិនបានដឹងថារឿងហ្នឹងវាយ៉ាងម៉េចពិតប្រកបនោះខ្ញុំដឹងប៉ុន្តែខ្ញុំប្រាប់ថាបើសិនជារឿងហ្នឹងកើតឡើងចេញមកអញ្ចឹងហើយមានការវាយប្រហារខ្លាំងទៅលើលោកជំទាវនៅរដ្ឋលេខាធិការក្រសួងទេសចរណ៍ហើយនឹងវាយប្រហារខាងផ្នែកជាពិសេសផ្នែកខាងឡានតាក់ស៊ីចា៎បាទដែលគាត់វាយប្រហារខ្លាំងហើយលោកជំទាវនេះក៏បកស្រាយតបទៅវិញប៉ុន្តែខាងខ្ញុំដែលស្ដាប់តែឃើញរឿងវាពេលខ្លះចម្រោះជាតិសាសចម្រោះពួករសជាតិមកចូលគ្នាខ្ញុំថាប៉ុន្តែរឿងនេះក៏ខ្ញុំមិនច្បាស់ដែរតែដោយសារតែខ្ញុំព្យាយាមចង់បានទី1ខ្ញុំឲ្យលោកជំទាវហ្នឹងមកទៅជែកជាមួយនឹងតទៅជាមួយនឹងខាងក្រុមឡានកាស៊ីហ្នឹងហ្មងចា៎បាទជាមួយនឹងឡានហ្មងបាទជាវិញក៏ឲ្យខ្ញុំបកស្រាយខ្ញុំគាត់ពីនេះលៀបផ្លប់ពីនោះចូលទៀតបាទវាធម្មតាទេកាលណាបើសិនជាអ្នកមិនមែនបានន័យថាប្រកបសក្តិថាជំទាវសក្តិល្អហើយជំទាវក៏សក្តិល្អអាក្រក់នោះដែរហើយក៏មិនថាអ្នកតាក់ស៊ីសក្តិល្អអ្នកតាក់ស៊ីសក្តិអាក្រក់នោះដែរអញ្ចឹងយើងត្រូវតែយកមកចំណុចកដាលហើយមិនមែនវាបរាតាម Facebook អត់មូលដ្ឋានទេអាហ្នឹងដល់ពេលគាត់សួរមកខ្ញុំខ្លាចថាខ្ញុំប្រហែលជាទៅសាយសាឡាយជំទាវហ្នឹងបានជាអត់ផ្សាយព្រោះខ្ញុំចង់ហៅសង្ឃឹងដូចរឿងកដាលប្រៃអញ្ចឹងចាទូកដាលប្រៃអញ្ចឹងមកទៅមកនិយាយមិនតែគេកដាលប្រៃគាត់គាត់មិននិយាយសម្លេងទូនេះប៉ុន្តែខ្ញុំយកសម្លេងសង្ឃឹងទៅខ្ញុំជួបផ្ទាល់ចាចាចាំមកទីបំផុតលទ្ធផលវាឃើញយ៉ាងម៉េចនៅកដាលវាឥឡូវនេះក៏ចឹងដែរបើសិនជាភេកីលោកជំទាវហើយតែភេកីហាងតាក់ស៊ីយល់ព្រមព្រោះដើម្បីកុំឲ្យមហាជនវាបហាមកជែកមកបាទអាហ្នឹងចឹងរឿងមូលហេតុដែលសំខាន់ដែលខ្ញុំអត់ផ្សាយនេះគឺមកពីរឿងខ្ញុំមិនបានគ្រប់ទាំងសងខាងខ្ញុំហៅតាំងពីហ្នឹងមកទៅជែកអត់បានអញ្ចឹងបានខ្ញុំអត់ចង់និយាយអីឲ្យវាធ្ងន់ផ្អៀងទៅម្ខាងវាសម្រាប់អ្នកទស្សនាណាគាត់ចង់ទៅស្ដាប់ហើយឲ្យយល់ព្រោះហើយគិតពិចារណាអ្នកណាអាក្រក់អ្នកណាល្អនិយាយមកដឹងមកមិនចឹងបងប្អូនបាទយើងមើលហើយចារណាមកណាខូចណាមិនខូចយើងគាត់ឲ្យស្ដាប់ចេញមកល្បិចនិយាយមកយើងដឹងបាត់ហើយបាទហ្នឹងប៉ុណ្ណឹងសូមបញ្ជាក់ប៉ុណ្ណឹងទៅចេះចូលក្បាលដំបូងនិយាយយ៉ាងមកដល់ពូសួរមកខ្ញុំច្រើនពេកហើយឲ្យអាចថាដាក់បន្ទុកដាក់កំហុសមកខ្ញុំតែខ្ញុំតែនិយាយខ្សែខាងនោះយើងអត់និយាយតាមតែលិនចា៎បាទអើកាត់តែលិនទៅតែជនផ្លៃជាងដវយចា៎ថាផ្លៃជាងដវយបានន័យថាអ្នកដែលមានចំណេះដឹងពីធម្មជាតិចា៎ចម្លែកផ្លៃបាទដោយមិនបាច់រៀនឲ្យតែចេះពីកំណើតផងអីក៏ធ្វើបានចា៎ក៏យើងយល់ដែរតែអ្នកខ្លះថាអេចម្លែកជាងគេទីហោថាដូចជាឡាយចឹងដើរជើងឡើងលើទៅណាបាទបើជើងក្រោមចឹងណាបើដើរតែរហូតជើងទៅតែគាត់មិនចំសរងឲ្យជាប់ទៅក៏ឲ្យធ្លាក់មកស្រោបណាស់ខ្លះឬទីហោនេះហ្នឹងគេឲ្យផ្លែចឲ្យផ្លែចឹងតែអានេះគាត់និយាយចឲ្យផ្លែអីទៅផ្លែទៅតែមិនជឿចង់មើលឲ្យទៅផ្លែអឺអ வை ដែលមើលទៅអាប្រឆាត់ប្រឈៀងអានោះនឹងអាផ្លែអា
ឃើញទាំងអស់លេងមកលេងមើលរស់រត់ទៅវិញហ្នឹងឃើញទាំងអស់យកដុំមកគប់បានហ្នឹងទៅឆ្ងាយណាចុយមកមកដើរទៅខ្លះហ្នឹងគេបិទបាំងទូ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 អូយមើលហើយប្រុសប្រុសគ្នាឯងលេងថ្ងៃមុនអានឌីរត់ដេកណោយកអានឌីខុសបច្ចេកទេសហើយដើរទៅយល់តង់ដល់ទៅមកដាក់ថែមមកអង្វរជុំជុំហើយគំាស់គេជាតង់ណោយូរផ្លែត្រប់អឺងបាច់ឆាតទៅបានអឺនេះខុសបច្ចេកទេសយើងមកចាយើងគឺករណីពេលអឹមចាប់បានមុខសញ្ញាផ្លន់ប្រដាប់អាវុធយ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញបានម្នាក់ជុំសង្ស័យដែលតែងតែប្រើអាវុធនឹងដៅសមរ័យភ្ជុំផ្លន់ជុំម៉ូតូជាញឹកញាប់ក្នុងរាជធានីភ្នំពេញម្នាក់ក្នុងចំណោមបពុជាច្រើនអ្នកទៀតត្រូវពេលអឹមខត់បានបន្តពីធ្វើសកម្មភាពផ្លន់ជុំម៉ូតូមួយគ្រឿងមិនបានសម្រេចកាលពីវេលាម៉ោង 3:00 ទៀបភ្លឺថ្ងៃទី17វិច្ឆិកានៅមុខរ៉ាអូខេបេស្តាតាមផ្លូវលេខ598សង្កាត់បឹងកក់ទី2ខណ្ឌទូកងតាមសម្ដីរបស់ពេលអឹមខណ្ឌសែនសសហការជាមួយ PM ខណ្ឌទូកបានដឹងថាគណៈដែលកំពុងតែល្បាតក្នុងមូលដ្ឋានស្រាប់តែលឺសម្លេងស្រែកឲ្យជួយផងចោលផ្លំយកម៉ូតូហើយពេលនោះ PM មិនបានទៅសួរជនរងគ្រោះទេបានសម្រុកដឹងតាមតបចាប់ជនសង្ស័យដែលជិះម៉ូតូ5គ្រឿងមានប៉ពួកជាង10នាក់ធ្វើចាធ្វើឲ្យជនសង្ស័យរត់បែកខ្ញែកគ្នាអស់ត្រូវបាន PM ខណ្ឌសែនសុខដឹងតាមជនសង្ស័យ3នាក់ជិះម៉ូតូស្កូប2ពណ៌សបិទចាតាមចម្រោះពណ៌ដោយដឹងតាមតាំងពីមុខរ៉ាអូខេបេសតារហូតដល់ផ្លូវលេខ255មកផ្ទះលេខ99ជុំសង្ស័យបានបដូរម៉ូតូចាំពួនក្នុងសាលាសង្កាត់ផ្សារដីតូទី2ទៅ PM ខត់ខ្លួនបានម្នាក់ចំណែកប៉ពួកផ្សេងទៀតរត់គេខ្លួនអស់ចាជុំសង្ស័យដែលជាមុខសញ្ញាផ្លន់យ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញឥឡូវនេះត្រូវ PM ខត់បានម្នាក់ហើយគឺយើងទៅសាកសួរនៅទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបាទតែប្រហែលថ្ងៃនេះទូទាំងនិជនយើងឃើញសកម្មភាពរបស់សមាជិកចម្រុះមានកងរាជអាវុធហត្ថនិងប៉ូលីសបានបង្ក្រាបយ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញដោយសារតែមានអំពើប្លន់នឹងកើតឡើងបន្តបន្ទាប់ដូចជាប្រហែលថ្ងៃដូចជាម្សិលមិញថ្ងៃនេះយប់ម្សិលមិញថ្ងៃកើតឡើងនៅក្នុងខណ្ឌច្បារអំពៅប្រហែលករណីបាញ់បោះហើយនឹងប្លន់បាទឥឡូវនេះយើងឃើញទូទាំងនិជនឃើញជនដែលជាប់ចោតដែលប៉ូលីសខាងកងរាជអាវុធហត្ថចាប់ខ្លួននេះគាត់តតាំងថាគាត់មិនបានព្រឹត្តបានអីចឹងណាប៉ុន្តែខាងសមត្ថកិច្ចខាងកងរាជវុធហាត់គាត់បានបញ្ជាក់ថាមានភស្តុតាងគ្រប់គ្រាន់ថាជននេះជាប់ពាក់ព័ន្ធពិតជាបានប្លន់គេមែនប៉ុន្តែឥឡូវបាក់ពួករបស់គេបានរត់គេចខ្លួនឥឡូវបើសិនជាចាំមុខសញ្ញាប្រជាពលរដ្ឋគ្មានណាមួយគ្រប់គ្រងលោកឯងបោះច្រឡំសង្ស័យគឺដាច់ខាតសមត្ថកិច្ចសាកសួរហើយបើមិនមានពាក់ព័ន្ធអីត្រូវតដោះលែងគេវិញហើយបាទត្រូវដោះលែងគេវិញមិនត្រូវបានតែថាមិនពាក់ព័ន្ធហើយនៅតែបន្តឃុំខ្លួនគេដើម្បីសួរចម្លើយឬក៏បង្ខំឲ្យឆ្លើយដើម្បីដាក់បន្ទុកទេប៉ុន្តែបើថាបើចំគឺប្រជាពលរដ្ឋស្វាគមន៍មកបាទអញ្ចឹងឥឡូវនេះពួកមានអ្នកសាកសួរច្បាស់ហើយមានអំពើប្លន់ហ្នឹងបានកាត់ឡើងភ្លាមភ្លាមដែលធ្វើឲ្យខាងកងរាជរដ្ឋាភិបាលទៅជិតកន្លែងហ្នឹងតន់បាទដល់តន់ចាប់ដើមប្រតិបត្តិការចាប់តែម្ដងបាទនេះមុខសញ្ញាចោផ្លន់ទៅតែនជនបាទមួយករណីបាទបន្តចាឥឡូវចូលទៅមួយករណីទៀតបាញ់មួយគ្រាប់ផ្លំជើងម៉ូតូពីនិស្សិតស្រីម្នាក់បានសម្រេចជនសង្ស័យប្រដាប់អាវុធបាញ់មួយគ្រាប់ផ្លំជើងម៉ូតូស្កូប2ពីនារីជានិស្សិតឆ្នាំទី3ផ្នែក IT ម្នាក់បានសម្រេចនៅមុខវិទ្យាល័យអន្តរជាតិ TV តាមផ្លូវលេខ592សង្កាត់បឹងកក់ទី2ខណ្ឌទូកកាលពីវេលាម៉ោង9យប់ថ្ងៃទី16វិច្ឆិកានារីរងគ្រោះមានឈ្មោះហុកជាតាអាយុ21ឆ្នាំជានិស្សិតឆ្នាំទី3ផ្នែក IT ស្នាក់នៅភូមិពោខាងសែនសុកបានដឹងថាមុនពេលដែលកាត់ហេតុនឹងជិះម៉ូតូស្កូប2ពណ៌សលាយផ្កាឈូកធ្វើដំណើរមកដល់ចំណុចផ្លូវលេខ315ស្រាប់តែមានជនសង្ស័យប្រដាប់អាវុធ2នាក់ជិះម៉ូតូមួយគ្រឿងដេញតាមភ្ជុំផ្លំជើងម៉ូតូតែចានាងមិនព្រមឈប់បានជិះរត់គេចទៅដល់កន្លែងដែលមានមនុស្សច្រើនក៏ស្រាប់តែជនសង្ស័យបាញ់មួយគ្រាប់ធ្វើឲ្យជនរងគ្រោះភ័យពេកបានចុះពីលើម៉ូតូរត់គេចខ្លួនត្រូវជនសង្ស័យផ្លំជើងម៉ូតូនោះទៅបាត់ស្រមោលតែម្ដងចាករណីមួយទៀតគឺទូសេចាឆេះម៉ាស៊ីនភ្លើងក្រុមហ៊ុនអាហារ៉ាន់នៃហារ៉ាន់ចំកាត់ទូសេខ្សែភ្លើងធ្វើឲ្យឆាប់ឆេះម៉ាស៊ីននៅក្នុងក្រុមហ៊ុនអាហារ៉ាន់នៃហារ៉ាន់ចំកាត់បណ្ដាលឲ្យមានការផ្ទុះផ្អើលកាលពីវេលាម៉ោង 10:20 នាទីព្រឹកថ្ងៃទី16វិច្ឆិកាស្ថិតនៅក្នុងភូមិត្រៀមសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យហើយប្រភពព័ត៌មានបានដឹងថាម៉ាស៊ីនភ្លើងសម្រាប់បញ្ឆេះពេលដាច់ចរន្តអគ្គិសនីម្ដងដែលຕົកនៅខាងក្រោយក្រុមហ៊ុនអាហារ៉ាន់មូលជាដើមនោះស្រាប់តែទូសេខ្សែភ្លើងធ្វើឲ្យឆាប់ឆេះម៉ាស៊ីនភ្លើងម្ដងឲ្យមានការផ្ទុះផ្អើលត្រូវបុគ្គលិកក្នុងក្រុមហ៊ុននាំគ្នារត់ចំជើងគ្នាយកបំពងខ្លួន
អគិភ័យទៅបាញ់អស់ចំនួន17បំពង់ហើយនៅតែអត់តរលត់ទៀតទៅធ្វើការក្រុមហ៊ុនបានទូរស័ព្ទហៅរជនពលអគិភ័យស្នងការនៅក៏បានរដ្ឋនីភ្នំពេញមួយគ្រឿងទៅបាញ់បន្ថែមទៀតទៅរលត់អស់ទាំងស្រុងហើយអគិភ័យនេះគឺមិនបណ្ដាលឲ្យនរណាម្នាក់រងរបួសនោះទេគ្រាន់តែធ្វើឲ្យខូចខាតសម្ភារៈក្នុងក្រុមហ៊ុននិងខូចខាតម៉ាស៊ីនភ្លើងមួយគ្រឿងទាំងស្រុងតម្រុំតែរលត់អស់ទាំងស្រុងប្រើប្រាស់រជនពលអគិភ័យអស់មួយគ្រឿងបំពង់ភ្លើងអគិភ័យអស់17បំពង់ចាករណីមួយទៀតគឺឆេះផ្ទះឈើនៅលើបឹងចាលើទឹកបឹងត្រពាំងឈោកសង្ស័យបណ្ដាលមកពីជក់ថ្នាំអចាឆេះឈើផ្ទះឈើប្រក់សង្កសីដែលមានទំហំ2ម៉ែត្រកន្លះគុណនឹង3ម៉ែត្រសង់នៅលើបឹងកំផ្លោកនៅជាប់បន្តគ្នាអត់មានមនុស្សនៅចាផងនោះក៏ស្រាប់តែបង្កអត់មានការឆាប់ឆាប់ឡើងដល់ម៉ោង 12:55 នាទីរំលងអត្រាឈានចូលថ្ងៃទី17វិច្ឆិកានៅក្រម1ភូមិត្រពាំងឈើសង្កាត់ទឹកថ្លាខណ្ឌសែនសុងប្រភពព័ត៌មានបានដឹងថាមន្ត្រីការដ្ឋផ្ទះការដ្ឋខាងលើនេះគឺអត់មានម្ចាស់ផ្ទះនៅទេហើយផ្ទះខាងលើនេះក៏មិនមានតភ្លើងចូលក្នុងផ្ទះនោះដែរតែបែរជាអ្នកខ្លះប្រាប់ថាឆេះបណ្ដាលមកពីទិសផ្សេងផ្សេងទៅវិញចំណែកប្រភពខ្លះទៀតបានដឹងថាបង្កមកពីក្រុមជក់ថ្នាំចូលទៅជក់ថ្នាំនៅទីនោះហើយទុកភ្លើងចោលដោយមិនបានពន្លត់ត្រឹមត្រូវចាចាំរដូវកាលធ្លាក់ខ្យល់ផងក៏បង្កជាអណ្ដាតភ្លើងឆាប់ឆេះតែម្ដងទៅភ្លើងភ្លើងនោះក៏មានអ្នកជិតខាងនាំគ្នាជួយអន្តរាគមន៍បាញ់ពន្លត់ចាបានរលត់អស់ទៅវិញភ្លាមហើយមុនពេលរលត់អស់ទៅវិញភ្លាមមុនពេលដែលយើងព្រួយអគិភ័យរបស់ស្នងការរាជធានីភ្នំពេញពីគ្រឿងទៅដល់អគិភ័យខាងលើនេះបណ្ដាលឲ្យឆេះខូចខាតផ្ទះសំបានតិចតួចទេប៉ុន្តែប្រជាពលរដ្ឋនាំគ្នាវាយកំទេចផ្ទះនោះចោលតែម្ដងទៅដើម្បីជៀសវាងកុំឲ្យមានអគិភ័យកើតឡើងឆ្លងរាលដាលដល់ផ្ទះសំបានរបស់ពួកគាត់ទៀតចា៎ករណីមួយដំបូលក្រហមម្នាក់ខ្ចូលកោស្លាប់បរិសម្នាក់ជាជាងជួសជុលម៉ាស៊ីនដេរក្នុងរោងចក្រដំបូលក្រហមម្នាក់ខ្ចូលកោស្លាប់នៅក្នុងបន្ទប់ជួលតាមផ្លូវលំក្រុម4ភូមិដំណាក់ធំ2សង្កាត់ស្ទឹងនឹងជ័យចាធ្វើមានការផ្ញើផ្អើលគឺនៅវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃទី16វិច្ឆិកាជនរងគ្រោះនោះមានឈ្មោះចិត្តសាវឿនភេទប្រុសអាយុ34ឆ្នាំមករបរជាងជួសជុលម៉ាស៊ីនដេរនៅរោងចក្រដំបូលក្រហមស្នាក់នៅបន្ទប់ជួលកាត់ហេតមានស្រុកកំណើតភូមិព្រៃស្លាឃុំព្រះនិព្វានស្រុកកងពីខេត្តកំពង់ស្ពឺមានប្រពន្ធឈ្មោះស្រីនាងអាយុ37ឆ្នាំស្នាក់នៅខេត្តកំពង់ចាមមានកូនស្រីម្នាក់អាយុ2ឆ្នាំហើយប្រភពព័ត៌មានបានដឹងថាមុនពេលដែលកើតហេតុជនរងគ្រោះមិនបានផឹកស៊ីទេគ្រាន់តែហូបជួបជុំមិត្តភ័ក្តិចាហើយក៏ចូលសម្រាករហូតដល់មកកើតហេតុខាងលើទើបមានការផ្ញើផ្អើលបន្ទាប់ពីប្រទះឃើញជនរងគ្រោះដេកស្លាប់នៅក្នុងបន្ទប់ជួលតែម្នាក់ឯងនៅលើគ្រែហើយក្រោយពេលដែលកើតហេតុសពទៅធ្វើបន់តាមប្រពៃណីនៅស្រុកកំណើតចាអឺមករឿងទៀតករណីជិះម៉ូតូកាច់ចង្កេះហើយសម្លឹងមុខត្រូវគេវាយអឺយុវជនម្នាក់ក្រយុវជនមួយក្រុមជិះម៉ូតូវ៉ាកាច់ចង្កេះចាហើយសម្លឹងមុខឌឺដងដាក់គេទៀតធ្វើឲ្យជនមួយក្រុមទៀតជិះម៉ូតូដេញតាមបុកដួលហើយហូតខ្សែក្រវ៉ាត់ចាធ្វើឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 12:40 នាទីរំលងអធិជនជួបថ្ងៃទី17វិច្ឆិកានៅច្រមុះជ្រូកក្បាលថ្នល់មកស្ថានីយ៍ព្រះតរៈសូកមិចតាមផ្លូវព្រះមនីវងសង្កាត់ស្វាយដើមថ្កូវខណ្ឌចំការមនហើយសាក់សៃហ្នឹងបានតែដឹងថាមុនពេលកើតហេតុជនរងគ្រោះជិះម៉ូតូ3គ្រឿងគ្នា6នាក់ចំណែកម៉ូតូបង្កជិះម៉ូតូ6គ្រឿងក្នុងទៅដល់ស្របគ្នាដែលធ្វើអំណាតាមផ្លូវលេខ271ទៅជើងទៅត្បូងហើយមកដល់ចំណុចខាងលើស្រាប់តែជនរងគ្រោះដែលជិះម៉ូតូ Honda Dream ពណ៌ក្រហម2នាក់បានជិះវ៉ាម៉ូតូជនបង្ក1គ្រឿងដែលជិះវ៉ាហើយកាច់ចង្កេះរួចសម្លឹងមុខឌឺដងទៀតធ្វើឲ្យជនបង្កខឹងជិះម៉ូតូ2គ្រឿងទៀតហ្នឹងដេញតាមបុកម៉ូតូជនរងគ្រោះបណ្ដាលឲ្យដួលហើយបានហូតខ្សែក្រវ៉ាត់តែវាបង្កបានរត់គេចខ្លួនអស់ចំណែកជនរងគ្រោះក៏មិនបានទៅដាក់ពាក្យបណ្ដឹងអីនោះដែរចា៎នេះក្រុមយុវជនចា៎បាទក្មួយក្មួយហើយទៅកាច់ចង្កេះអីទៅណានេះកាច់ចង្កេះដែលឌូដាក់គេដល់ពេលគេគេនិយាយធម្មតាគេខឹងទៅវាយប៉ុន្តែខ្លះទៀតខ្លាចតែកាច់ចង្កេះហ្នឹងអត់មានអ្នកណាឌូកាច់ចង្កេះចូលឡានបាទអាហ្នឹងឡានឌឺវិញហើយឡានឌឺចា៎បាទអរគុណទូទាំងជនលើនេះរឿងយើងចែកណាស់ប៉ុន្តែដល់ម៉ោងសម្រាប់ប៉ុន្តែមុននឹងសម្រាប់ខ្ញុំសូមជម្រាបជូននៅសារខ្លីរឿងប្រជាពលរដ្ឋនៅបឹងតបែករឿងប្រជាពលរដ្ឋនៅបឹងតបែកតាក់ទងនឹងរឿងបើគាត់មិនពេញចិត្តឲ្យគេធ្វើទីតាំងខ្សែកាបបាទទីតាំងខ្សែកាបមួយកន្លែងនៅបឹងតបែកនេះនៅកន្លែងផ្ទះរបស់ចិត្តផ្ទះរបស់គាត់ទេដោយសារតែគាត់ថាអាទីដល់ធំនៅកន្លែងចិត្តនៅឋានរបស់គាត់វាប៉ះពាល់សុខភាពបាទរឿងទាំងអស់នេះត្រូវបានបញ្ចប់ទៅតាំងពីឆ្នាំ2011មកម្លេះអេ2010ចឹងហើយ2011
ចុង2012អង់គ្លេសត្រូវបានបញ្ចប់ទៅហើយដោយសារប្រជាពលរដ្ឋគាត់តវ៉ារួចហើយគាត់សូមអន្តរាគមន៍ពីសាលាក្រុងប៉ុន្តែក្រោយមកក៏មានអន្តរាគមន៍ពីថ្នាក់ដឹកនាំកំពូលទៅសាលាក្រុងឲ្យបញ្ឈប់ថាឲ្យក្រុមហ៊ុនចិននៅក្រុមហ៊ុនកាបអុបតិកនេះឲ្យគាត់ទៅរកទីតាំងថ្មីស្រាប់តែដល់ពេលស្ងាត់យូរទៅស្រាប់តែឥឡូវដែលជាអារឿងចាស់ហ្នឹងរស់ឡើងវិញបានន័យថាខ្មោចដែលងាប់ចាប់ដើមរស់ឡើងវិញរស់ឡើងវិញយ៉ាងម៉េចឥឡូវអាញាធរខណ្ឌគាត់ហៅប្រជាពលរដ្ឋនៅបឹងត្បែងហ្នឹងទៅសម្របសម្រួលរួចហើយឲ្យលិខិតមួយបញ្ជាពីអាយដាំប៉ាជីវងឲ្យជាវាយក្រុងចាថាសូមឲ្យអាញាបដូរទីតាំងវាចេញមកចេះប៉ុន្តែនៅក្នុងលិខិតរបស់អាយដាំប៉ាជីវងអភិបាលក្រុងភ្នំពេញមិនបានដាក់កំណត់ថាបាច់ខាតទៅទៅនៅទេព្រោះគាត់ដាក់គាត់ថាឲ្យសម្របសម្រួលប្រជាពលរដ្ឋសិនមិនចាំបាច់ដូរទីតាំងបានឬមិនបានចា៎បាទហើយខាងតំណាងក្រុមហ៊ុននេះនោះគាត់ថាគាត់នឹងធ្វើដោយមានការបច្ចេកទេសខ្ពស់បំផុតដោយមិនឲ្យមានប៉ះពាល់ដល់ប្រជាពលរដ្ឋទេនេះខាងតំណាងក្រុមហ៊ុនគាត់ថាអញ្ចឹងគាត់ថាចង់នៅកន្លែងដដែលប៉ុន្តែនឹងធ្វើការទូតមិនឲ្យប្រជាពលរដ្ឋទៅមើលដើម្បីថារបស់ទាំងអស់នេះការអបតិចទាំងអស់នេះមិនប៉ះពាល់ដល់ប្រជាពលរដ្ឋទេគឺគាត់ចង់សម្របសម្រួលអញ្ចឹងជាមួយនឹងអាជ្ញាធរចង់ប្រាប់ថាអត់អីទេឲ្យនៅនឹងទៅអត់ប៉ះពាល់ទេប៉ុន្តែសម្រាប់ប្រជាពលរដ្ឋឯនេះវិញគាត់ថាទោះបីថាមិនប៉ះពាល់អីក៏ដោយការអបតិចនឹងគឺវាចរន្តវាទៅស្រូបយកមិនវាឆ្លងមិនកប់ក្រុមដីមិនអញ្ចឹងអាចធ្វើឲ្យពួកគាត់ដែលរស់នៅក្បែរនោះកើតកូនមានផ្ទៃពោះមិនគ្រប់លក្ខណៈកូនមកមិនគ្រប់លក្ខណៈបាទគាត់មិនមែនអ្នកជំនាញទេប៉ុន្តែគាត់ក៏បានយល់អំពីកិច្ចការទាំងអស់ហ្នឹងដែរគាត់ក៏ចេះដឹងខ្លះដែរតកតងអំពីប្រព័ន្ធបច្ចេកទេសទាំងអស់ហ្នឹងណាមិនចេះលំអិតទេប៉ុន្តែគាត់ចេះដឹងថាវានៅគៀកវាមិនវាប៉ះពាល់មិនទោះបីការសន្យាថាមិនផ្លាស់ប្ដូរទោះបីការសន្យាថាមិនប៉ះពាល់ការថែទាំរបស់គេនេះវាមិនចាត់មិនគាត់ដាច់ខាតចុងក្រោយគាត់ថានៅតែមិនព្រមសុំចង់ឲ្យដូរទីតាំងប៉ុណ្ណឹងបាទនេះប្រជាពលរដ្ឋគាត់នៅបឹងត្បៃគាត់ប្រាប់អញ្ចឹងហើយអាជ្ញាធរចង់ឲ្យសម្របសម្រួលឲ្យនៅកាប់អបតែប្រជាពលរដ្ឋថាមិនប៉ះពាល់ក៏ដោយនេះជាភាសារបស់ខាងក្រុមហ៊ុនប៉ុន្តែខាងប្រជាពលរដ្ឋសុំអញ្ជើញឲ្យខាងដំណាខាងក្រុមហ៊ុនទៅនៅទីតាំងថ្មីបាទនេះទូតនជនតកតងនឹងរឿងប្រជាពលរដ្ឋនៅបឹងត្បៃបាទហើយនៅខាងប្រវេយឯនោះតកតងរឿងបាទជាប្រវត្តិជាមួយនឹងប៉ុស្តិ៍កំពង់រស្មីនោះក៏មានសារដែរប៉ុន្តែអត់ដូចចាំវគ្គក្រោយបាទឥឡូវនេះសូមមកពេលដែលទៅសម្រាប់សូមពេលសម្រាប់បន្តិចសិនណាទៅទេអ្នកជួយមកទៅទៀតយើងវិញមកជួបគ្នាបន្តទៀតបាទ